នៅព្រឹកថ្ងៃទី3ខែមេសាឆ្នាំ2024អង្គភាពប្រចាំอำเภอពុករលួយនឹងបញ្ជូនជនសង្ស័យ3នាក់ដែលជាប់ពាក់ព័ន្ធនឹងករណីទន្ទ្រានយកដីព្រៃលិតទឹកទៅសាលាដំបងខេត្តកំពង់ឆ្នាំងនេះបើតាមលោកសយច័ន្ទវិចិត្រแนะនាំពីអង្គភាពប្រចាំอำเภอពុករលួយแนะនាំពាក្យរូបនេះដដាលបានបញ្ជាក់ថាករណីបង្រ្កាបបលល្មើសទន្ទ្រានដីព្រៃលិតទឹកជុំវិញបឹងទលាសាប់នេះមានទំហំ9ហិកតាដែលជាជំរកត្រីពងក្នុងដែនព្រៃលិតទឹកតំបន់2ស្ថិតនៅក្នុងភូមិ អាការខណ្ឌកំពង់ឆ្នាំងមកតាមអ្នកណែនាំពីអង្គភិបាលប្រចាំអង្គភាពពិករលួយលោកសយច័ន្ទវិចិត្រក្នុងចំណោមជនសង្ស័យខកខ្លួនទាំង3នាក់មាន2នាក់ជាមន្ត្រីនិងម្នាក់ទៀតជាពលរដ្ឋសាមញ្ញធម្មតាមន្ត្រីទាំង2នាក់មានម្នាក់ឈ្មោះពុំសុផលជាអភិបាលរងស្រុកកំពង់លែងនិងម្នាក់ទៀតឈ្មោះលឹមដានិនជាប្រធានការិយាល័យប្រជាពលរដ្ឋស្រុកកំពង់លែង ចំណែកពោរៈសាមញ្ញដែលជឿជន់សង្ស័យទី3មានឈ្មោះជួនតំមុខរបរជាម្ចាស់សពកម្មផលិតកកត្រពាំងពេញលោកសុយច័ន្ទវិចិត្របានបន្ថែមថាដើម្បីដំណើរការក َيْ បំបត្តិដីរត់ទាំងនោះជន់សង្ស័យទាំង3អ្នកបានប្រាអូបៃកលបន្លំធ្វើលិកិតទិញលក់ដែលតាមបតទៅដីនោះមិនដែលមានការអាស្រ័យផលឡើយតែក្រំតែបានលិកិតទិញលក់ភ្លៀមអ្នកទាំង3បានដាក់តរតើចំនួន5គ្រឿងដើម្បីធ្វើការជួញឆាយដីព្រិលទឹកនោះឲ្យបានរួចរាល់តែក្នុងរយៈពេល1ថ្ងៃតែដោយ បាននោះមានព្រិលិតទឹកក្នុងទំហំធំតើបការឈូឆាយរបស់ពួកគេអាចសម្ដែងបានត្រឹមទំហំ4ហិកតាលើផ្ទៃដី9ហិកតាតែជាអកុសលទាំងធ្វើរបស់អ្នកទាំងបីបានបៃកានិងត្រូវបានមន្ត្រីយុលផលស្រុកកំពង់លេងដែលជាសេនាធិការរបស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទធ្វើការខាត់ខ្លួននិងរៀបការទៅថ្នាក់ខេត្តព្រមទាំងកសាងសំណុំរឿងដើម្បីจัดការតាមនីតិវិធីនីតិការបន្ថែមរបស់លោកសយច័ន្ទវិចិត្រ នៅចំពោះមុខនៃការតុលាការតុលាការនៃអភិរិយបឹងទន្លេសាបអធិបតីချုပ်ជោនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនម៉ាណែតកាលពីថ្ងៃទី30ខែមករាឆ្នាំ2024បានបញ្ជាឲ្យអាជ្ញាធរនៅតាមបណ្ដាយបឹងទន្លេសាបទាំងអូពិសេសខេត្តកំពង់ឆ្នាំងឲ្យពង្រឹងការគ្រប់គ្រងដីអភិរិយនៅឡង់វិញដោយសុក្រិតភាពនិងប្រសិទ្ធភាពតាមការអះអាងរបស់លោកហ៊ុនម៉ាណែតវិធានការកាត់ជ្រឿលដីបឹងទន្លេសាបរបស់រដ្ឋាភិបាលកម្ពុជាកន្លងមក មិនមែនសម្រាប់ប្រយោជន៍បកគលកាងដោយមន្ត្រីពុករលួយទេតែសម្រាប់ឲ្យពលរដ្ឋមួយចំនួនក្នុងការអาศ័យផលលើដីនោះឡើងវិញគរបញ្ជាឋាននៅដ ாம் ខែមក្រាឆ្នាំ2022អតីតរដ្ឋភិបាលបានដកហូតដីព្រៃលិចទឹកប្រមាណជាង60000ហិកតាបន្ទាប់មកនៅថ្ងៃទី3ខែធ្នូឆ្នាំ2022ដដែលរដ្ឋភិបាលបានឲ្យអង្គភាពប្រ창អំពើពុករលួយធ្វើការសិបអង្គិកស្រាវជ្រាវនិងຈັດវិធានការតាមច្បាប់ចំពោះអតីតអភិបាលខែ កំពង់ឆ្នាំងលោកឈូច័ន្ទឌឿននឹងដកហូតបានដីជាង2000ហិកតាទៅជាសម្បត្តិរដ្ឋវិញរួមទាំងខក់ខ្លួនមន្ត្រីពាក់ព័ន្ធផ្សេងទៀត